đôi thà dừng nằm đá này coi cùng đài bao dừng nằm nít hay dừng thoải cùng bày đòn bằng bày đôi thà bây giờ sống bu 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 nít bu không lẽ còn lại bu bu này ta xoắn là bu cái hà tập cái là bu càng tục rồi còn đôi thà bu từ con của sao đó nhận để làm để chỉ đi sinh lành liền địa đạo bị đa như đồng địa ta ấy chỉ đạo ấy chúng được sọc mà dữ cứ về đại đôi thà liền nhận chỉ đi sinh lành buộc còn lại làm chứ cứ công trạng chúng ta để buộc chôn được nào chôn được nào và lại thả bồn để cả buộc nó cứ một tự đó để làm lại tờ cái chẳng đó nè nó cứ thật thì chúng được sọc mà dữ để chẳng được buộc lên chân để chẳng cứ đồng nào rồi đôi thà buộc ở đài để chẳng cứ dân sông chẳng bom lần dùng chập đang cạnh cầm thì bụi nó được mặc cả được khay bên dưới nhé bên như cái sai này đấy hai giờ là mặc cả bọc lại bên như cái sai tập bên như thế nhỉ ok xong chẳng biết nó chẳng phải mang công bay đâu cả bên như thế nào anh em từ tiệm một bộ bạch bên như thế ឧបការសវន្តិសវន្តិមិផន្តិវិផន្តិសាពៀងកវីសាពៀងសាពៀងអបរាធៀងអបរាធៀងខមថាមេផន្តិខមថាមេខមថាមេផន្តិខមថាមេផន្តិខមថាមេផន្តិខមថាមេថាមេផន្តិផន្តិភកវីភកវីសាពៀងសាពៀងអបរាធៀងអបរាធៀងខមថាមេផន្តិខមេខមថាមេខមេផន្តិផន្តិកូនចាំស្វែងដូចកូននេះកូននេះកូននេះកាន់នឹងដដែលកាន់អមភកវីភកវីភកវីសាពៀងសាពៀងអបរាធៀងអបរាធៀងខមថាមេផន្តិខមេខមេថាតែមកពងមកបត់សិនណាខមេខមេខមេថាមេថាមេផន្តិផន្តិក្រាបក្រាបក្រាបចុះនេះទីប្រកាសថាឆែកគោលការណ៍សាទ្វីសាវីទ្វីរតយេរតយេណកតាំងភកវីភកវីភកវីសាពៀងសាពៀងអបរាធៀងអបរាខមេថាមេផន្តិខមេខមេថាមេផន្តិផន្តិអើមួយទៀតបាយសក្កមាអង្ការសក្កមាសក្កមាមិផន្តិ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 ចាំតិចឡើងទៅខ្ញុំណាដែរ
ផ្លេត្រូវកាន់ខាងចុះកាន់ទៅកោសោះមិនឡើងសាមណេកាន់ហ្នឹងចុះកោទៅម្ដងទៀតណាបាត់ទៀតគ្រូម្ដងហ៎ទេវ័នទេព្រះចប់ឧកាសៈឧកាសៈវ័នទីវ័នទីភិក្ខវីមិផាន់ទេផាន់ទេភិក្ខវីសាពៀងអបរាធៀងខមៈថាមេផាន់ទេខមៈខមេថាមេថាមេផាន់ទេផាន់ទេមេយាមេយាកតាមេយាមេយាកតាំងកតាំងសាពៀងបញ្ញាបញ្ញាសាមីណាសាមីណាអនុមោទតិអនុមោទអនុមោទអនុមោទតិតាពៀងតិតាពៀងសាមីណាសាមីណាកតាំងកតាំងបញ្ញាបញ្ញាម៉ៃហាំងម៉ៃហាំងតិតាពៀងតិតាពៀងសាធុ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 អនុមោទាមិអនុមោទាពីចៅវន្តីព្រះវន្តីគ្រូម្ដងវន្តីគ្រូអត់ដែរនឹងប៉ុន្តែវន្តីគ្រូដកកវីចាឧកាសៈការសាវន្តីវន្តីសាពៀងសាពៀងអបរាធៀងអបរាធៀងខមៈថាមេផន្តីខមៈថាមេផន្តីមេយាកតាំងមេយាកតាំងសាពៀងសាពៀងអបរាធៀងអបរាធៀងខមៈថាមេផន្តីខមៈថាមេផន្តីណាយ៉ាប៉ាក់កុយចាំហៅចាំហៅទីគូចាំហៅសាពៀងពេលអបរាធៀងខមៈថាមេផន្តីខមៈខមៈខមៈថាមេថាមេផន្តីបងកាសៈឧកាសៈធាធិរតយេរតយេនកតាំងនកតាំងតាពៀងសពៀងអបរាធៀងអបរាធៀងខមៈថាមេផន្តេខមេខមៈខមៈខមេខមេផន្តេផន្តេនឹងសកម្មាមិផន្តេឧកាសៈឧកាសៈឧកាសៈសកម្មាសកម្មាមិផន្តេមិផន្តេសកម្មាសកម្មាមិផន្តេមិផន្តេសកម្មាសកម្មាមិផន្តេផន្តេគុំបីព្រះគ្រូនឹងយកដាក់នេះមកប្រគេនយកមកប្រគេនព្រះសំពុះគឺការប្រកាសញ៉ាំងការញ៉ាំងការញ៉ាំងការថ្វាយការថ្វាយបព្វជាបព្វជាបព្វជាយាចាទេថាមេផន្តេទេថាមេផន្តេយាចាទេថាមេថាមេញ៉ាំងទេថាមេទេថាមេទេថាមេផន្តេផន្តេគួយអហង្កន្តេអហង្កអហង្កផន្តេផន្តេបព្វជាបព្វជាទេយាចាមិយាចាមិយាចាទុតិយមបេទុតិយមបេអហង្ខន្តេអហង្ខន្តេបព្វជាបព្វជាយាចាមិយាចាមិតតិយមបេតតិយមបេអហង្ខន្តេអហង្ខន្តេបព្វជាបព្វជាយាចាមិយាចាសពតុក្នុងបងសពតុអបជីពោពោហើយចូលទៅដល់សាបតុខៈសាបតុខៈនិសារណៈនិសារណៈនិពីនៈនិពីនៈសច្ឆេសច្ឆេសច្ឆេករណដ្ឋាយៈករណដ្ឋករណដ្ឋាយៈថាយៈឥមង្គឥមង្គកាសាវង្គកាសាវង្គផន្តេកេហេតុកេហេតុវាកេហេតុវាបព្វាបព្វាបព្វាចេតមេផន្តេបព្វាចេតមេបព្វាផន្តេផន្តេបីណាទុតិយមបេទុតិយមបេសច្ចតុសពតុខៈសពតុខៈនិសារណៈនិសារណៈនិពីនៈនិពីនៈ
សច្ឆេករណដ្ឋាយៈករណដ្ឋាយៈករណដ្ឋាយៈថាយៈឯមੰងឯមੰងកាសាវੰងកាសាវੰងកេហេតកេហេតថ្វាកេហេតថ្វាបពាជាបពាជេបពាជេបពាជេទេថាមេផន្តេទេថាមេទេថាមេបពាជេថាមេផន្តេបពាជេបពាជេបពាជេថាមេផន្តេថាមេផន្តេបីដងតែម្ដងទៀតតតិយម្បេតតិយម្បេសัพពតុខៈសัพពតុខៈនិសារណៈនិសារណៈនិពៀននិពៀនសច្ឆេសច្ឆេករណដ្ឋាយៈករណដ្ឋាយៈឯមੰងឯមੰងកាសាវੰងកាសាវੰងកេហេតវាកេហេតវាបពាបពាបពាចេថាមេចេថាមេផន្តេផន្តេបកេតលោកេតលោកឯតេឧបជាខតមុខសោសតោសំសោសតវ៉ាសំវសាបតុកណសាបតុខៈសាបតុខៈនិសៈរណៈនិសៈនិពៀននិពៀននិសច្ឆេសច្ឆេករណដ្ឋាយៈករណដ្ឋាយៈអេតੰអេតੰអេតੰកាសាវੰងកាសាវੰងតោតវ៉ាតោតវ៉ាទេថាមេបពាបពាបពាជេបពាជេថាមេផន្តេថាមេផន្តេអានថានេះបាទគេសុខគេសុខបីដងមកទុកយ៉ាងដាក់តែចាំទេកំពុងសាតបសាបតុកសាបតុកបីដងអត់ទេទុតិយមបែបបាច់ទុកទេសាបតុកដែលបុសាបតុកនិសារណៈនិសារណៈថាយៈថាយៈអេតੰអេតੰអេតੰកាសាវੰងកាសាវੰងតតថ្វាតតថ្វាទេថាមេបពាជេបពាជេបពាជេថាមេផន្តេថាមេផន្តេសัพពតុខៈសัพពតុខៈសัพពតុខៈនិសារណៈនិសារណៈថាយៈនិពៀននិសារណៈនិពៀននិសារណៈនិសារណៈនិពៀននិពៀនសច្ឆេសច្ឆេករណដ្ឋាយៈករណដ្ឋាយៈអេតੰអេតੰកាសាវੰងកាសាវੰងតតថ្វាតតថ្វាបពាជេបពាជេថាមេផន្តេថាមេផន្តេចាំបាញ់ចកកម្មខាងខាងអាយុអីមួយពាក្យសាក់មួយពាក្យកោហំសាក់ត្រង់តែកោជាមកពូនពូនណាពូនណាចូលចិត្តចូលចិត្តលោកអញ្ចឹងអត់សុំទេចាសុំមិនសុំសុំឲ្យពពោះហើយឲ្យពពោះខ្ញុំកាណាបព្វាជេធម្មន្តទេអញ្ចឹងសោតតិចបញ្ញកកម្មគេសាលោមៀរសុទ្ធហ្នឹងអញឲ្យថាតាមគេសាលោមៀរទៅដាក់ទូអង្គជីមែនសិតថ្មីថ្មីឥឡូវចាំថាតាមហ្នឹងគេសាធម្មគេសាលោមៀរលោមៀរអ្នកខាអ្នកខាតន្តាតន្តាតាក់ចៅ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 តន្តាតន្តាអ្នកខាអ្នកខាលោមៀលោមៀកែសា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 បីត្រឡប់មកប៉ុណ្ណឹងបានណានិយាយទៅតែប៉ុណ្ណឹងណាត្រឡប់មកដល់ចាំតែទៅយកទៅហើយទៅស្លៀកពាក់បងបងមិនថាទៅជួយស្លៀកពាក់មកណាបងចាក់ឯងជួយអញ្ចឹងក៏ធូរដែរនិយាយតែរឿងស្លៀកពាក់នេះបាត់បងបាត់ដូចគ្នាបាត់បាត់ប៉ុនឲ្យទៅបួមកហ្នឹងហើយអាចាមវិញនេះតែពោះចិត្តមិនដល់ហើយមកឆ្លៀកខ្សែឯងស្ប៉ង់ពីរជាន់ហើយតាមានខោផ្លូវទៅស្លៀកក្នុងទៅស្លៀកអីទៅនឹងទៅ
ៅចូលទៅក្នុងនោះទៅបងតែស្គាល់ស្បងទៅមិនសឹកបានមួយឆ្នាំមិនទាន់មួយឆ្នាំផងយ៉ាប់ទៅក៏ខែមួយឆ្នាំឆ្នាំផងយ៉ាប់លេខស្បងលេខជប៉ុនហើយបាច់ស្ទៀនឆ្នាំមកទេរត់ដល់ទៅចូលឃើញសាដកក្នុងទីនោះមកឃើញហើយគេអបមកហើយស្រាញ់តើណាប្រាឲ្យស្ងួយហ្មងអូនលេងពងមើលអូនលេងឃើញលបងហងលបងពោវិសិទ្ធអត់អូនលេងកាលណាបានមុនមកពេលថាមកមកវិញដែរបានជួបព្រះអង្គសុំហើយព្រះនេគៈរតនមណីវត្តខ្មែរក្រុងសេនភីតនេះចិត្តមុនមកហើយខែ12ហ្នឹងមកមកs o m e
្រួលជាងតាមយ៉ាងដៃយ៉ាងហើយយើងតាមប៉ះទាំងហ្នឹងអាចមានគាត់ចូលទៅហើយត្រៃសណាគមវិញកូនសើគ្រូចាត់ការមានគ្នាមកពោះមើលពោះមើលពោះស្អាតស្អាតទៀតតែតែប៉ុណ្ណេះពោថ្មីជ្រើងទៅមកអរដឺឈ្មោះទៀតនោះគេអត់មកឡងយូរពោចាស់ពោបងមើលដែរណាណាបងមើលចាស់កូនអមចាស់ជ័យបងសំត្រៃដល់ត្រៃណាគុំកាសិចាអត់ណាអូដល់ហើយមានដល់ទេអូតែបោះចេញទៅគុំធ្វើវិញចាមិនចាអត់មានមានមើលយីស្រួលយើអីទេអីហ្នឹងងើងើមកចាខ្ញុំឡប់ចាចាខ្ជិលពាក្យថាអង្គរបស់សាមណេរមាន3កោសកត្រៃឋានៈគមនិងស្លៀកដណ្ដប់សម្ពុតកាសាវៈហើយដល់សម្ពុតណាមិនជាកាសាវៈមិនអាចឡើងជាសាមណេរបានចាខ្ញុំយកចានមកឲ្យកាសាវៈនេះចាប់តាមតាមហត់មុខនេះសុខសុខសុំត្រៃឋានៈគមអន្តាអន្តាតេសារណេការសាការញ្ញាសាការញ្ញាដែរឧបការសាការញ្ញាការញ្ញាកាត់ថ្វាកាត់ថ្វាកាត់ថ្វាតេសារណេតេសារណេតេសារណេអ្នកសាហៈអ្នកសាហៈសីឡាសីឡាសីឡាតេថាសីឡាសីឡាសីឡាតេថាសីឡាតេថាមេផន្តេតេថាមេតេថាមេផន្តេផន្តេអុយអាហង្ខន្តេអាហង្ខន្តេសរណសីលังសរណសីលังយេចាមិយេចាមិទុតិយំបេទុតិយំបេអាហង្ខន្តេអាហង្ខន្តេសរណសីលังសរណសីលังយេចាមិយេចាមិតតិយំបេតតិយំបេអាហង្ខន្តេអាហង្ខន្តេសរណសីលังសរណសីលังយេចាមិយេចាមិចូលចិត្តចិត្តមកទៅចូលសារលោកចូលសារលោកប្រទៀនសារយាយស្វាចាចូលចិត្តចូលសារយាយចាំតាមបងមកសិនមកໄວចាំខ្លួនអ្នកមកចេះចេះអ្នកមកវិញចូលខ្លួនឯងមកនេះចូលដល់អ្នកមកចានោសាសាពកមេតោអរហតោសម្មាសម្ពុទ្ធសាអ្នកមោតាសៈភេកវេតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតាសៈភេកវេតោអរហតោសម្មាសម្ពុទ្ធសៈអត់ឯងឡងទៀតអ្នកមោទីណៃបងអង្គជាចាអ្នកមោតាសៈភេកវេតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតាសៈភេកវេតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតាសៈយវតោអរហតោសម្មាសម្ពុទ្ធសៈយមហង្វតិមតង្វតេហេកាសអាមិផន្តេកាសអាមិឧកាសឧកាសអាមិផន្តេពុទ្ធំសរណង្គិឆាមិពុទ្ធំសរណង្គិឆាវិធម្មំសរណង្គិឆាមិធម្មំសរណង្គិឆាមិសង្ឃំសរណង្គិឆាមិសង្ឃំសរណង្គិឆាមិតេយំពេពុទ្ធំសរណង្គិឆាមិតេយំពេពុទ្ធំសរណង្គិឆាមិទុតេយំពេធម្មំសរណង្គិឆាមិទុតេយំបេធម្មំសរណង្គិឆាមិទុតិយំបេសង្ឃំសរណង្គិឆាមិទុតិយំបេសង្ឃំសរណង្គិឆាមិតតិយំបេពុទ្ធំសរណង្គិឆាមិតតិយំបេពុទ្ធំសរណង្គិឆា
ំមង្សរណង្កេឆាមិតតិយំបិខំមង្សរណង្កេឆាមិតតិយំបិសង្ខំសរណង្កេឆាមិតតិយំបិសង្ខំសរណង្កេឆាពុទ្ធំសរណំកេឆាមិពុទ្ធំតាមម៉ាត់ម្ដងកេឆាមិតាមម៉ាត់ម្ដងធម្មធម្មធម្មសរណំសរណំកេឆាមិកេឆាមិសង្ឃំធម្មសរណំពុទ្ធំធម្មពុទ្ធំសរណំធម្មតរណំពុទ្ធំពុទ្ធំពុទ្ធំសរណំសរណំកេឆាមិកេឆាមិធម្មំធម្មំសរណំសរណំកេឆាមិកេឆាមិសង្ឃំសង្ឃំសរណំសរណំសរណំកេឆាមិកេឆាមិទុតិយំទុតិយំបិពុទ្ធំបិពុទ្ធំសរណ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 ំកេឆាមិកេឆាមិទុតិយំបិទុតិយំបិធម្មំធម្មំសរណំសរណំកេឆាមិកេឆាមិទុតិយំបិទុតិយំបិសង្ឃំសង្ឃំសរណំសរណំកេឆាមិកេឆាមិតតិយំបិតតិយំបិពុទ្ធំពុទ្ធំសរណំសរណំកេឆាមិកេឆាមិតតិយំបិតតិយំបិធម្មធម្មសរណំសរណំកេឆាមិកេឆាមិតតិយំបិតតិយំបិសង្ឃំសង្ឃំសរណំសរណំកេឆាមិកេឆាមិតិសរណកហណំបរិបុណ្ណំអាមេផន្តិបាណាតិបាតាវេរថាតនតិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតនីទានីវេរមណីសិក្ខាបទំសមាទិយាមិអតនីទានីវេរមណីសិក្ខាបទំសមាទិយាមិកាមេអព្រមចរិយាវេរមណីសិក្ខាបទំសមាទិយាមិអព្រមចរិយាវេរមណីសិក្ខាបទំសមាទិយាមិកាមេមុសាវាទីវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទីវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាតតហានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាតតហានាវេរមណីសិក្ខាបទំសមាទិយាមិវិកាលភោជនីវេរមណីសិក្ខាបទំសមាទិយាមិវិកាលភោជនីលិភោជនីវេរមណីវេរមណីសិក្ខាសិក្ខាបទំសមាទិយាមិសមាទិយាមិណច្ចតិណច្ចគីតវីតវីទីតទីតវិសោវិសោកតេសនាកតេសនាអកតេសនាកតេសនាវេរមណីវេរមណីសិក្ខាសិក្ខាបទំបទំសមាសមាទិយាមិទិយាមិទិយាមិមាលាកន្ធៈមាលាកន្ធៈវិលេបណៈវិលេបណៈធីរណៈធីរណៈមន្ទនៈមន្ទមន្ទនៈមន្ទនៈមន្ទៈមន្ទៈនៈនៈវិភូវិភូសណ្ឋសណ្ឋឋានាឋានាវេរមណីវ
េរមនីសិក្ខាសិក្ខាបទាំងទាំងសមាសមាទិយាទិយាមីអុចាអុចាសយនៈមហាសយនៈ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 មហាមហាសយៈសយនៈណាវេរមនីវេរមនីសិក្ខាសិក្ខាបទាំងបទាំងសមាសមាទិយាមិជាតរូបជាតរូបបរាយបរាយចិត្តាចិត្តាបដេបដេកហណាកហណាវេរមនីវេរមនីសិក្ខាសិក្ខាបទាំងបទាំងសមាសមសមាสัมมาสัมมาติยามิติยามิอะไรก็อะไรกราบกราบอิมานิเตหสสิกขาปฏิยานิสัมมาติยามิอะไรจำท่าใบดองจับอุกาสะกาสะอิมาอิมาเตหเตหสันอิมานิอิมานิอิมานิเตหสันสิกขาสิกขาปฏิยนิสัมมาสัมมาติยีติยีมิมิอิมาอิมานิเตหนิอิมานิอิมานิอิมานิเตสะเตสะสิกขาสิกขาปฏิยนิปฏิยนิสัมมาสัมมาติยีมิติยีมิอิมานิอิมานิเตสะเตสะสิกขาสิกขาปฏิยนิปฏิยสัมมาสัมมาสัมมาติยีติยีมิมิจะไปถวายกุมารจาสมเอาบาทเอาดีไซน์ดิจิปราบข้าวัดดอกใส่กลางใบไงนั่งกุมอ้อยโคตรหน้ามวยเลยโอนสามเณรบานลางเชียสามเณรให้มันสมาเตียนដល់គឺសិលទី1បាណាតេបាតាយើងសិក្ខាបទខាបទ10ហ្នឹងបាណានបាតាវេរមណីចេតនាយហេតុវិចាអូវេទយាគឺសត្វមានបរិយាចុះកន្លងសម្រាប់សត្វហើយទី1វាចាកការសម្រាប់សត្វហ្នឹងមិនត្រូវសម្រាប់សត្វទី2អតនីតានីវេរមណីហ្នឹងវាចាកការលួចយកនៅសម្បត្តិទ្រព្យរបស់អ្នកតីរបស់ណាដែលគឺមិនបានឲ្យគឺយកមិនបានទេទី2ទី3ព្រះមេចរិយាវេរមណីខាងផ្ទះមន្តយាមិកហ្នឹងសមាធិនៅសិក្ខាបទគឺចេតនាជាហេតុវាចកកិរិយាប្រព្រឹត្តនៅធម៌មិនប្រសើរគឺសាបនៅមេធនធម៌ហើយទី4មុសាវេទាវេរមណីហ្នឹងពន្យល់នោះឯមេធនធម៌ស្អីធម៌មិនប្រសើរតែនៅយល់នេះទៀតយល់ហើយបានមិនដេញស្រីនិយាយប៉ះពាល់មនុស្សស្រីណាមានតក្រៀមនឹងប៉ះពាល់មានក្រៀមឬអត់យល់តែប៉ះអីអត់អាចប៉ះដៃដៃបានហ្នឹងបាញ់នឹងអាចស្វាយគុំគាត់ឲ្យបានឬអត់បានទេតោះសឹកទៅអត់បានមានម្ដាយស្វាយគុំអានេះដៃស្វាយគុំវិញបានហើយទី4ហ្នឹងចេតនាជាហេតុវាចាក់កិរិយាពលនឹងពាក្យកុហកមិនត្រូវកុហកនិយាយពាក្យផ្ិតទៀងត្រង់ទី5ចេតនាជាហេតុវាចាកកិរិយាកិហេតុជាទីតាំងនៃសេចក្តីប្រមាថគឺផឹកនៅទឹកស្វឹងមានសារានិមេរ័យជាដើមនឹងសូរាមេរិយៈនឹងគឺមិនបានគ្រឿងស្វឹងឬស្វឹងវាចាកហើយទី6មីកាលភោជនាគឺចេតនាជាហេតុវាចាកការបរិភោគនៅភោជនាហាងក្នុងការខុសមានន័យចាប់ពីថ្ងៃត្រង់ឡើងទៅគឺដៃបានហើយអាហារយើងហៅពីអង់គ្លេសថា lunch time អាហារថ្ងៃត្រង់ហ្នឹងគឺមិនបានទេពីម៉ោង12ថ្ងៃត្រង់ទៅទល់អរុនរះវិញមិនបានដល់ទី6ទី7ជាតិណាច់គីតវិតិតវិសោទេសនាហ្នឹងចេតនាជាហេតុវាចកិរិយាថាមើលទេសនាបាំងរួមច្រៀង
ដែលជាសំខាន់ដល់កុសលធម៌នឹងការស្ដាប់ចម្រៀងការច្រៀងការរាំការមើលចាំបានមើលគេរាំហ្នឹងក៏បានដែរទី7ទី8មាលាកន្ធវិលេបណធារណមន្តឧបសនៈឋានាហ្នឹងវេរមណីហ្នឹងចេតនាជាហេតុវាចាគឺការស្អិតស្អាងតតែងរាងកាយដោយគ្រឿងក្រអូបការកម្រងគ្រឿងលៀបផ្សេងផ្សេងហ្នឹងគឺមិនបានទេអាគ្រឿងក្រអូបគ្រឿងលៀបការកម្រងហ្នឹងគឺមិនបានទេតុបតែងស្អិតស្អាងតតែងរាងកាយហ្នឹងទី9គឺអច្ឆាទយៈអ្នកមហាទយៈណាវេរមណីហ្នឹងចេតនាយាវិចាអកិរិយាអង្គុយលើទីសនាសនៈដ៏ពំពោះនិងទីសនាសនៈដ៏ប្រសើរហើយទី10ជាទរុបរិយចតបដកហណាចេតនាយហេតុវាចៈកិរិយាកាន់យកនឹងមាសនិងប្រាក់ដោយខ្លួនឯងឬក៏ឲ្យគេកាន់ឲ្យត្រេកអរមាសនិងប្រាក់នោះមានមាសនិងប្រាក់ឯងគឺមិនអាចកាន់បានទេហើយឲ្យគេកាន់ឲ្យហើយខ្លួនឯងត្រេកអរហ្នឹងក៏មិនបានដែរគឺ10ហ្នឹងសូមកាន់ឲ្យបាន8ថ្ងៃហ្នឹងមិនអីទេហើយទៅកសលដល់តាជីតាដែលបានវាចាក់លោកមិត្តសូមនិស័យអត់ចា3ថ្ងៃសូមទៅបែបហ្នឹងសូមនិស័យមួយគ្រូចារកាទៅចាំទេមកគួយឲ្យលាត់ទៅជ្រួតបួលហ្នឹងហើយឥឡូវយើងចាប់ពីថ្ងៃនេះទៅយើងសាមណេរណាសាមណេរវាខុសអំពីក្មេងអ្នកស្រុកខុសអំពីប្រសាធម្មតាខុសយ៉ាងម៉េចទី1យើងខុសតាំងពីសក់យើងអស់សក់ហើយណាអត់មានសក់អីសម្រាប់សត្វសម្រាប់វែកសម្រាប់អីទៀតទេទី2យើងខុសសម្លៀកបំពាក់មិនអាចរំលេចពណ៌មិនអាចកាត់ម៉ូតកាត់អីដូចគេទៀតទេគឺតែមកពណ៌ហ្នឹងហើយផ្ទាំងអញ្ចឹងហើយទី3ទៀតគឺយើងខុសផ្លែកទាំងកម្មកិរិយាកាយវិការអីហ្នឹងគឺនិយាយស្ដីដើរហើរត្រូវប្រុងប្រយ័ត្នអត់ចេះតែនឹកឃើញរត់ត្រូវនឹកឃើញរត់ក៏រត់នឹកឃើញលោតក៏លោតនឹកឃើញផ្លោះក៏ផ្លោះអីទៀតអត់មានទេគឺយើងធ្វើអីត្រូវពិចារណាពិចារណាបច្ច័យ4ទី1ពិចារណាស្បង់ជាពោដែលស្លៀកនឹងនៅពេលដែលយើងចាប់ស្លៀកប្តីយើងចាប់ដោះប្តីនឹងគ្រាន់តែយើងគិតថានឹងវាគ្រាន់តែជារបស់ប្រើប្រាស់ទេវាអត់មែនជារបស់ឋិតថេរអត់មែនជារបស់មមទមទេវាគ្រាន់តែជាធាតបានន័យម៉េចធាតដីធាតទឹកធាតភ្លើងធាតខ្យល់វាផ្សំគ្នាមកប៉ុណ្ណឹងហើយយើងអ្នកប្រើប្រាស់នឹងក៏មិនមែនជាឲ្យមមទមឋិតថេរដែរវាគ្រាន់តែជាធាតដូចតែគ្នានឹងហើយពេលឆាន់យើងហាន់នឹងនិយាយតាប្រកេនមកនឹងពួកពេលនេះទៅយើងគេគោរពហើយព្រោះយើងមានសិលយើងស្លៀកដណ្ដប់សម្ពុតកាសាយៈគឺសម្ពុតស្បង់ជាពោជាទង់ជ័យរបស់ពុទ្ធទង់ជ័យរបស់ព្រះអរហន្តនឹងគេគោរពគេថ្វាយបង្គំអញ្ចឹងគេលើកប្រកេនមកពេលដែលយើងទទួលនឹងក៏យើងពិចារណាដូចគ្នាអញ្ចឹងចង្ហាន់បណ្ឌបាតនឹងគ្រាន់តែជាធាតទេបាយទឹកម្ហូបចំណីយាយប្រកេនមកនោះវាអត់មែនជារបស់ថិតថេរចេរកាលវាគ្រាន់តែជារបស់ដើម្បីឲ្យយើងមានកម្លាំងកំហែងសម្រាប់រស់នៅមួយពេលប៉ុណ្ណឹងព្រោះយើងត្រូវការវារាល់ថ្ងៃអញ្ចឹងតែយើងត្រូវពិចារណារឿយៗអញ្ចឹងអត់មានចេះតែទទួលទៅអីផ្សេងគឺយើងគិតអញ្ចឹងពេលដែលទទួលហ្នឹងណាហើយពេលដល់ពេលកំពុងតែឆាន់ហ្នឹងក៏គិតទៀតទៅតែឆាន់ហ្នឹងក៏របស់របរមហូបហ្នឹងឈ្ងុយឆ្ងាញ់ក៏អូបប្រសើរអីក៏ពិតមែនប៉ុន្តែតែវាឆាន់ចូលទៅក្នុងហើយនឹងវាអត់មានរបស់នឹងបណិតល្អទៀតទេវាជារបស់បាតិកោលគួរពើមគួរអើមអញ្ចឹងទៅដូច្នេះវាអត់មានថិតទេទេរូបរាងកាយយើងនឹងក៏វារបស់គួរឲ្យខ្ពើមដែរណាហើយគេកំពុងទំពាឆាន់នឹងគឺមិនឲ្យទំពាបដើជជែកឬក៏គិតប្រេះប្រាស់បដើទេទំពាឆាន់លេបទៅនឹងក៏គិតទៅថាឆាន់នឹងគ្រាន់តែឲ្យមានកម្លាំងធ្វើការងារសិក្សារៀនសូត្រពិចារណាធម៌អាប៉ុណ្ណឹងអត់មែនឆាន់នឹងដើម្បីឲ្យកម្លាំងកំហែងមមមួនទៅលូតលេងទៅរត់លេងទៅប៉ណ្ណឹងប្រជែងឬក៏ធ្វើឲ្យផូរផង់កាយនឹងស្អាតទៅសញ្ញែងសម្ដែងឲ្យគេឃើញនេះអត់មែនទេណាពិចារណាអញ្ចឹងណាហ្នឹងហើយពេលណាដែលយើងពិចារណាគ្រប់កាលទាំង3អញ្ចឹងគឺ
ការបួសរបស់យើងបរិសុទ្ធការបរិភោគប្រើប្រាស់បច្ច័យ4ណាចូលកត់ចូលសាលាហ្នឹងក៏ពិចារណាបើកទ្វារចូលមកក៏យើងគិតថាសេនាសនៈហ្នឹងក៏គ្រាន់តែការប្រើប្រាស់ដើម្បីការរស់នៅប្រចាំថ្ងៃអីជាដើមអញ្ចឹងទៅកុំឲ្យយើងភ្លេចស្មារតីអាហ្នឹងគឺការរស់នៅអញ្ចឹងទើបសុខហើយដោយសិក្ខាបទដែលអវាទាចារ្យលោកអាចារ្យណែឲ្យអវាទគឺព្រះអង្គគ្រូបោពិសិដ្ឋលោកឲ្យមិញហ្នឹងទាំង10សិក្ខាបទហ្នឹងគឺក្នុងរយៈពេល3ថ្ងៃហ្នឹងយើងមានសតិមានស្មារតីគ្រប់គ្រាន់គ្រប់ពេលវេលាអញ្ចឹងទៅគឺកុំឲ្យដាច់រលុះសិក្ខាបទណាមួយគឺសិក្ខាបទណាមួយក៏យើងមិនឲ្យដាច់ដែរទាំងសម្បត្តិក៏យើងអត់មានទាំងណែលួយក៏យើងអត់មានទាំងណែស្ត្រីអីផ្សេងផ្សេងក៏យើងមិនប៉ះមិនពាល់និយាយកុហកក៏យើងអត់និយាយដែរមុននឹងនិយាយមុននឹងថាត្រូវចេះគិតត្រូវចេះពិចារណាអត់មានទឹកច្រវឹងទៀតទេបាយល្ងាចអាហារល្ងាចក៏យើងអត់មានដែររំច្រៀងមើលប្រគំលបែងអីក៏យើងអត់ដែរក្នុងរយៈពេល3ថ្ងៃហ្នឹងហើយអត់មានប្រើអីទឹកក្អូបទឹកអីពាក់ខ្សែដៃពាក់ខ្សែកនាឡិកាអីទៀតក៏យើងអត់ដែរណែហើយអត់មានប្រើប្រាស់របស់ណាដែលវាបណិតហូហែតពេកដូចជាពូកព្រំអីណាដែលល្អលើគេលើឯងទៅក៏យើងអត់មានដែរក្នុងវត្តយើងក៏មានដែរណែហើយជាពិសេសគឺលុយកាក់អីថ្ងៃ3ថ្ងៃហ្នឹងគឺមិនទទួលលុយកាក់អីទេបើថាយាយតាគាត់មានស្អែកកាន់ស្អែកអីហ្នឹងគាត់នៅបវារណាទៅគេទុកដាក់ឲ្យទៅអត់ឲ្យយើងទទួលផ្ទាល់ខ្លួនឯងទេចឹងណាណាទាំង10សិក្ខាបទហ្នឹង3ថ្ងៃហ្នឹងគឺយើងធ្វើឲ្យបានល្អមកចត់ចឹងទៅដើម្បីសន្សំកុសលផលបុណ្យហ្នឹងឲ្យទិសដល់ចិត្តារបស់យើងចឹងណាហ្នឹងហើយអញ្ចឹងថ្ងៃនេះប៉ុណ្ណឹងចោះដើម្បីបានជាប្រយោជន៍និងសេចក្តីសុខសេចក្តីចម្រើនចឹងថ្វាយបង្គំណាលោក3ដងហើយសូមក្រុមអាទោសណាអាចារ្យនាំសូមអាចឧត្តមាងគេណាយ៉ាងកាញ់ស ាយពីទៅបាននឹងសាយបាននឹងសាយប៉ុណ្ណឹងហ្នឹងសាយអានមកផ្លែតគ្រីសាយនេះសាយយ៉ាងវាចាមីនេះសាយជាតកេតាសូរិយាណាការសក្ការរញ្ញងនេះសាយយ៉ាងទេថាវេផាយសក្ការឧបការសក្ការរញ្ញងរញ្ញងកិសិយ៉ាងនេះសាយយ៉ាងទេថាមេផន្តេថាមេផន្តេផន្តេកុយអាហង្ខន្តេនេះសាយយ៉ាងវាចាមីអហង្ខន្តេនិសយាវិសយាញេចាមិជាចាមិទុតិយាបេទុតិយាបេអហង្ខន្តេនិសយាវិសយាញេចាមិជាចាមិតិយាបេតតិយាបេអហង្ខន្តេនិសយាវិសយាញេចាមិជាចាឧបជាយោមេខន្តេហោឧបជាយោឧបជាយោមេខន្តេមេខន្តេហោហេហោហេឧបជាយោឧបជាយោមេខន្តេในความสังหารแห่งข้าพเจ้าในความเตในความเตเฮาแห่งข้าพเจ้าได้รู้ฟังปะเดรูฟังโอกาสะสัมปะเดชามิโอกาสะสัมปะเดชามิปะเดรูฟังปะเดรูฟังสัมปะเดชามิสัมปะเดชามิสัมปะเดชសំបត្តិរូបបានសំបត្តិឆាមិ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 អជាតកេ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 ទៀននិទេរោទៀននិទៀននិទេរោទេរោម៉ៃហាំងម៉ៃហាំងទៀរោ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 អហាំងអហាំងព្រះថេរៈអហង្គបេអហង្គបេថេរៈសៈថេរៈសៈភិរោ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 អជាតកេភិរោអជាតកេអជាតកេទៀនិទៀនិថេរៈថេរៈថេរោទៀនិថេរោទៀនិថេរោទៀនិថេរោម៉ៃហង្គភិរោម៉ៃហង្គភិរោភិរោអហង្គអហង្គបេថេរៈthe ra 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 thiro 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 jatake jatake tiani thiro thiro tiani thiro mayhang thiro mayhang mayhang thiro thiro ahang pa the ra sa ahang pa ahang pa the ra sa the ra sa thiro thiroចាំឆាយកុំបងតាយ៉ាងនេះបងនេះសាយ3ថ្ងៃមានសាយ3ថ្ងៃលេងសក់លេងចង់សឹកបដាយនឹងយ៉ាងអត់ចង់សឹកអត់តាមានធួទៀតតបម៉ាងគេណវ៉ាន់ទេហាង
vấn đề hàng tham mạnh chặt tụ vị thang và răng phạm mê yô ca đi tà tô sọ thầm mô khám hạt tâm thanh mê lăng kênh lô và hai trăm số thoa đang cởi
ៅញោមមកក្រោយសិនយើងមានបណ្ដាប់តែតែអូកញ្ច្រែងតែតែត្រែងចាំដាក់លោកគេនេះទៅលោកគេបាត់យកនេះដាក់មិនដល់ទៅសាំនេះមកគេមិនលោកហ្នឹងយ៉ាងតាមនេះមកនេះឥឡូវយកនេះដាក់គេលោកលោកអត់ខាន់លោកមកក៏មានច្រៃនឹងណាយកហ្នឹងនេះបាយលចាំតែក្រោកយកទៅគេមកក្រោកគេលុបក្រាមចាអត់យល់ក្រោកចាតែយល់ក្រោកយូរយូរចាតែយល់ទៅវិញចឹងណាមានមានទៀតមានទៀតគេមានឡើង5យើងមានណាប៉ុណ្ណឹងនៅណាចាតែយល់តែបើគេនឹងហាមលោកផងអសាមនេះគេនឹងហាមមួយមួយទៅណាដាក់ទៀតដាក់ទៀតដាក់ទៀតដាក់បងតែយកលើស្មោះមកញោមឲ្យកាមេរ៉ាទៅថតលោកនេនប្រកេនកាមេរ៉ាកាមេរ៉ានៅក្រុមការចំណុចមកជូនកាមេរ៉ាក្រុមការអូយបងបងនេះបងថតអូបងប្អូនខ្ញុំនៅទីត្រីតែកូនអូចូលចូលមកវិញអូណាមកសឡាតែអ៊ីសាពូផងណាត់តបមុនគេមិនតានបានតបមុនបានសឡាពីចាំសឡាដៃសឡាពីចាំគេហៅគេអង្គនេះគេចាប់អត់អង្គនេះនោះទេមិញអាយុវិញថមបាទទេអត់ទេរួយមកខាប់នៅដៃគ្រប់ប្រកែងមុខប្រកែងនេះខ្ញុំតែគ្រប់ប្រកែងបងអូប្រកែងណាតែពីលើប្រកែងមុខហើយទៅចាំទៅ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 ណាស់នេះបាក់មួយណាស់អីណាស់ណាស់ទៅគេមកចាំជួបគេយកទឹកធៀវយកអង្គគេមើលនេះមើលគេទៅតែអត់ណាស់ឆាប់ណាស់តែទុកចិត្តទេទៅវត្តមិនលោកមកអេចាំទៅដល់នេះអសារមួយចាលោកគៀនស្បង់ទៅណាអត់លឿនត្រូវចាក់ចែកជុំលើកមើលប្រគេនមកលើកតាមលើកមកវិញទៀតឲ្យដៃទៅប្រគេនទៅលើកផុតនឹងទៅណាស់ចាំមានអ្នកថតទៀតមានអ្នកថតមានថតអំអំថតដៃទៅអត់អ្នកនេះថតដៃទៅអត់លើកលើកទីណាអូណាមកក៏មើលខេមរ៉ាយកទៀតអស់ហើយមកស្ដាប់លោកអនុមោទនាទៀតចាំស្ដាប់ឲ្យចាំមានសូត្រទៅអឺហ្នឹងហើយចឹងអង្គុយតិចសិនណាបងទេបើចាំមានខិតឈប់ធ្វើមកចាំគាត់ទៅទៀតហើយលោកនេះតោះតែនេះគាត់ហ្នឹងហើយចឹងក៏ទៅស្ដាប់លោកតាំងអនុមោទនាទៀតតិចណាបងតោបាយខ្ញុំហ្នឹងមានញោមជួយណែថ្ងៃនេះបានអូបែមកមិនទេចាបងស៊ីនឌីបាននាំកូនមកពោះណាពោះដើម្បីបានថាពោះកាន់ទុកចឹងក៏បានដែរព្រោះជីតាបានធ្វើមរណកាទៅបងកុសលដែលការតំពីការសាងពុះនោះទំបីថាក្នុងរយៈពេល3ថ្ងៃក៏ដោយក៏ណាព្យាយាមគោរពបរិបត្តិតាមធម៌តាមវិន័យរបស់ព្រះពុទ្ធជាម្ចាស់ណាហើយក៏ពេញចិត្តក្នុងការរស់នៅក្នុងវត្តក្នុងអារាមគោរពប្រតិបត្តិធម៌អាក្នុងរយៈពេល3ថ្ងៃនេះណាសូត្រធម៌បំពេញបុណ្យកុសលហើយបានជាបុណ្យកុសលនេះទៅដល់ជីតាដែលបានលាចាក់លោកឬការនិច្ចកម្មទៅហើយណាក្នុងរយៈពេល2ថ្ងៃមកហើយនេះណាសូមឲ្យជីតាឈ្មោះអីជីតាឈឿងអានជីតាឈឿងអានក៏បានមរណកាលទៅហើយនោះ
ទៅដល់ទីណាកន្លែងណាក៏សូមទទួលដឹងឮថាបានចៅប្រុសសាងពុទ្ធនោះពោះជាបាបិចិត្តក្នុងពុទ្ធសាសនានេះគឺជាបុណ្យដ៏ធំធេងជាទីបំផុតជាងបុណ្យណាណាទាំងអស់ដែលការថ្វាយខ្លួនណាពោះក្នុងពុទ្ធសាសនាទទួលយកត្រៃសណគមសមាទានសីល10ណាប្រតិបត្តិឲ្យល្អប្របីនេះគឺជាបុណ្យកុសលដ៏ប្រសើរអញ្ចឹងសូមឲ្យលោកតាជាងអានបានព្រេចអអនុមោទនាចំពោះបុណ្យកុសលនេះម្យ៉ាងទៀតថ្ងៃនេះណាខ្ញុំជឿខ្ញុំខនបងសុជាបានប្រគេនចង្ហាន់បណ្ឌបាទក្នុងវេនថ្ងៃសុខនេះក៏សូមឲ្យបុណ្យកុសលទាំងអស់នៅបានជាប្រយោជន៍និងសេចក្តីសុខសេចក្តីចម្រើនដល់ញាតិកាទាំងឡាយផងដល់ញាតិញោមទាំងអស់គ្នាផងកុំបីឃ្លៀងឃ្លាតឡើយអនុមោទនាអនិច្ចាវេតសង្ខារាឧបាទវេយតិអមិណោឧបាញ្ចិនទ្វានិរយចន្តិសង្ឃោបសម្មោសុខោចិរំវេតយំកាយោបតវឹងអធិសេសតិឆន្ទោអបេតវិញ្ញាណោនិរដ្ឋំវកលង្ករំទានតាទាយុទាយិកាឧទឹងឲ្យហើយអំពីលោកនេះរមែងប្រាច់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯចេតាំងបានទេតាំងទំហំកបមេវសមិញចន្តោសូមឯតផលគឺផលជាទីគាំចិនដែលអ្នកប្រាថ្នាឲ្យតាំងចិនឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រុរានតាំងចិនសំពេបុរិនទុសង្កាបាសូមតម្រែត្រូវទាំងពួងចូលពេញដល់អ្នកចន្តោនរសោយថាដោយព្រះចន្ទក្នុងថ្ងៃ15កើតមនីចោទេរសោយថាពំនោសោដោយកើមនីមានរស្មីរុងរឿងជាកើវិសេសអាចញ្ញាសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានទេអត្តលតិសុភេតាវិរលហាពុទ្ធសាសនេអរោគាមេតាហោតសហសាពេញាតិភិញាទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយឯត្រប់គ្នាសាធុសាធុសាធុសោកជូតពះផលចំពោះទៅដល់មេតាបៃតាគុណគ្រូបជាគុណយន្តការប្រាំពីរសន្តានជីដូនជីតារស់នៅក្តីណាមលោកម្ចាស់ចែកឋានសោកជូតពះផលកាន់សុំសុខសែនសានដល់ឋានអត់ទុំសុំទិទានអីទេតាមតាមខ្ញុំទីទៀងវោយាតៃណាំអោតោសុខសិតាអោតោយាតៃយោទីទៀននេះចូលមានដល់ជាទាំងឡាយរបស់ខ្ញុំមានមេត្តាបៃតាជីដូនជីតាជាពិសេសលោកតាជាអានឈឿនអានព្រមទៀងយត្តកាទាំងឡាយអនុមោទនានៅទៀននេះលោកបានអនុមោទនាហើយសូមឲ្យជាអ្នកបាននៅសេចក្តីសុខបាននៅសេចក្តីចម្រើនអស់ការជាយូរអង្វែងទៅយ៉ាងកេងចេះកសលកម្មកាតាពាំងកិរិយាបណ្ឌិតកាយយេណវិជាបណ្ឌិតសាតេតិសេកតាំងយេសាតាសញ្ញោណោអតយេចសាតាតសញ្ញោណោកតាំងបុញ្ញបលំមៃហង្សាពេទេភវន្តតេយេតាំងកតាំងសវិតិតាំងតិណាំបុញ្ញ
ยะพลังเยเยจะตามกันในเจียนอนติเวียในเวทโยมสาเปโลกัมเยสัตตาชีวันตาเตตุกาบนุญญาโกจนังสาเปละออนตบะมะจิตะสาเตสาเปปุรัตเตมายะติสายะสัตตาอเปริยสุขัยหอนตสาเปปุรัตเตมายะอนุติสายะสัตตาสุขัยหอนตสาเปเตะเปนายะติสายะสัตตาอเปริยสุขัยหอนตสาเปเตะเทนายะอนุติสายะสัตตาอเวสุขัยหอนตสาเปปาชมายะติสายะสัตตาสุขัยหอนตสาเปปาชมายะอนุติสายะสัตตาอเวรียสุขัยหอนตสาเปอุตตรายะติสาอเวรียสุขัยหอนตสาเปอุตตรายะอนุติสายะสัตตาอเวรียสุขัยหอนตสาเปเทธิมายะติสายะสัตตาเปรียสุขัยหอนตสาเปอุปาริมายะติสายะสัตตาอเวรียสุขัยหอนตสาเปสัตตาอเวรียหอนตนันตุขาหอนตอาภีปัจฉีหอนตอนิคีหอนตตีคีอยู่กาหอนตอโรคีหอนตสัมปัตติหิตเมนชันตสกัยอัตตานังปะระหารันตตุขาปัตตากาพยาปัตตาจะนังพยาสาวกาปัตตาจะเนสาวหอนตสาเปเป็นปานเนนาวอากาศทายจะปูมาทาเตเบียนเนียเกียนโสนอนุโบตันตจรังรักคันตริตตาสนังอากาศทายจะปูมาทาเตเบียนเนียเกียนมหาธิกาปัญญาโนตันตจรังรักคันตริเจียโนอากาศทายจะปูมาทาเนียกีมหาเทกาปัญญาโนอนุโมตันตจรังรักขันตุเนาอากาศยะติยาวอากาศัทธาจะภูมิธาติวิเนียกีมหาเทกาปัญญาโนตันตจรังรักขันตุปาเนาอากาศัทธาจะภูมิธาติวิเนเทกาปัญญาโนอนุโมตันตจรังรักขันตโนสัตติได้เจียมยมสังสัมอัตสัมอังเวจาสมสุสัมเพียปุติตุคาฉลองตรัสหาโพคือหนึ่งเตียนกรุบจนกรุบจีนกมอ่อนยมเคลียนดีสันหนึ่งเตียนกมเด็ดยมกายกมนักยมเมียนจิตเปลี่ยนมาทางไกลฟ้าสมจูนแบบอ๋อจอมปุตตะดอลเมียตาใบตาคนครูอุปชีเยจาคนยะตะกาพรัมปีสันนาจีโดจีตารูนักไตนาลมจ่าชายทานสมจูนแบบอ๋อก็สอดการการสมศพแสนสาต่อทานพบตรงนี่เอ่อบ่อนกสอลไอ้นี่คือบ้านผมปูสั่งในชุมรัฐาในสั่งในรัฐาปูกำตุกคนโดยที่ปูสอลคือบ่อนกสอลตอนกินโดนแต่บ้านใจทานตื้อประมาณไงก็ยกมิงจนทำไมนี่นั่งไปนี่นี่ปิยมเป็นนั้นเตรากฎมาจะทานตะนองจนมียุคจัดตะประบุยชนะจัดตะประบุยชนะจังเต้คือทาสามในรัฐาบาลโบจีคือทาโบจีนี่คือโบจีธรรมดาเยอะคือทาโบจีลอยกับโบจีที่โบจีลุกต่อไปโจรูมรณะตุกโดยจีโจรูมการตุกไอ้จังปัตย์
cả bồ chia nó cũng cục chân là tự biết cái thả cục cục cái bồ chia tay tay này rồi thả sạch hạ hoặc là đó nó cứ thành cái cả bồ chia đó nó mà đóng chân cả bồ chia rồi cặp nhạc lại tự biết từ bồ chia to một con là chân tìm sẵn lành mình thấy tam chụp lư chụp đi tụp bình này mai nhớ cứ hồi tầm miền điện sẵn tiền sản lãi miền miền ta miền ta chỉ đâu miền ta sản lãi cứ thay tay tại hội cô chào buồn dân hội cô chào buồn thì chấm tàu rồi cháu cứ thay dồn hơn tạm sạch rương về thọ bàn tạm thọ bàn đăng ai mau ai chẳng tới cứ thay miền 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 ấy mũi buồn sụp bần cầu mà bần cầu mà nó miền sông bần của má đang che phủ mặt đáy sạp ớt sạp tàu cào chè cầm đào phải phải rụng ở chân tới sạp bật hơi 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 đạp hơi cái hòn hòn ở chân tới con nó hơi cồn bù hơi cồn bù còn từ bon so với ao ở chân tới nó hơi chấm đôi lại đây can nó hơi nó có tre ở sân bãi chợ chợ bụi nó cồn chạy bàn bù chấm có bôn của sao về tre ho nông ca bù của bọc côn chay nữa chia hà ta hai chia kia từ cả cảm châu tư sầm lạp mà cầm nai chia cầm nai phải là đủ lớn ban một cao chia mà đủ tiêu và ta ấy bình chân tư rồi mà mình bôn của sao cần được hơi thả rồi thả cả bù ấy cả bù chia là bọc côn chay ấy nó về khay mùi đi nó cứ thả chia hai mũi để mai với cái thả tay về bu làm bài bình bổn của sò là một tuyệt bảo là nhẹ tay chân tì sờ lái địa bàn chạy thẳng từ lần sò mò hô thành trần cái con chim cá chuột bị say ấy tinh ở đây tôi về viện bên đây giờ mấy cái thằng chim cá chuột bị say không có sạch ná khăn chiên dơm mò vọt rồi ngày từ tiền bù nó nhé bạn này thầy châu một kỳ cất một thô của sò chiên dơm thò mà ta cái cá một bù trần chuột bị say từ hô dừng về lấy thứ tha cho bị sai thì mình sập vào rồi được một thô được xong cần dừng là ná từ tay về đôi thà ông bạn bị sai nó nô một chút một thô được xong nô một chút sập vào rồi thì chân nó có thể dừng bị sai lo còn đông vui lo nên sâu mạnh một tình đi chồng